សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរំភើបណាស់នាយក្តាប់ទទួលបានអំណោយលើកទី2ពីកាកបាក្រហមកម្ពុជាតារាកំប្លែងនាយក្តាប់ដែលមានជំងឺច្រើនមុខកំពុងស្នាក់នៅនឹងព្យាបាលនៅផ្ទះទទួលបានអំណោយជាលើកទី2ពីសំណាក់កាកបាក្រហមកម្ពុជាការទទួលត្រូវបានធ្វើឡើងកាលពីរសៀលថ្ងៃពុធទី6ខែកុម្ភៈឆ្នាំ2019នេះក្រុមវត្តមានលោកស្រីប៉ែនរីសុផាន់អគ្គលេខាធិការរងទី1កាកបាក្រហមកម្ពុជាតំណាងដល់ខ្ពង់ខ្ពស់ពីសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាក្រហមកម្ពុជាបានជួបសំណេះសំណាលសួរសុខទុក្ខជាមួយអ្នកស្រីហ៊ុនខាតពីស្ថានភាពរបស់តារាកំ្លែងជើងចាស់នាក្តាប់អាយុ60ឆ្នាំជាស្វាមីដែលមានជំងឺសំពាធសរសៃឈាមបេះដូងធ្ងន់ធ្ងរកកឈាមក្នុងខួរក្បាលទឹកនោមផ្អែមនិងទឹកចូលសួនកំពុងសម្រាប់ព្យាបាលនៅគេហដ្ឋានស្ថិតនៅភូមិខ្ចរសង្កាត់ព្រែកលៀមខណ្ឌជ្រោយចង្វាលោកជំទាវប៉ានេរីសុផាន់ក៏បានពំនាំនៅប្រសាសន៍របស់សម្ដេចគតិប្រិទ្ធបណ្ឌិតផ្ដាំផ្ញើនៅការសួរសុខទុក្ខចំពោះសិល្បករជើងចាស់ធ្លាប់មានទេពកោសល្យនិងបន្សល់ទុកស្នាដៃសិល្បៈកំ្លែងជាច្រើនជាមួយគ្នានេះលោកស្រីបានផ្ដាំផ្ញើឲ្យក្រុមគ្រួសារនេះក្តាប់ខិតខំថែរក្សាសុខភាពស្វាមីក៏ដូចជាឪពុកឲ្យបានល្អហើយអនុវត្តតាមការណែនាំរបស់គ្រូពេទ្យនិងជូនពរឆាប់បានជាសះស្បើយឡើងវិញទន្ទឹមនឹងនេះអ្នកស្រីហួតឋាននិងកូនប្រុសបានសម្ដែងក្តីរំភើបអត់ឧបមានិងថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានយកចិត្តទុកដាក់កិត្តគូជួយសម្រាលទុកលំបាកនិងលើកទឹកចិត្តដល់នាយក្តាប់ក៏ដូចជាអ្នកដែលកំពុងជួបការលំបាកទូទៅដោយគ្មានការរើសអើងអ្វីឡើយហើយអំណោយផ្ដល់ជូនលើកទី2នេះរួមមានអង្គមីត្រីខទឹកដោះគោស្ករសទឹកប្រទាលកន្ទុយក្រពើទឹកត្រចៀកកាំមុងភួយសារុងក្រមានិងថវិកាមួយចំនួនគួរបញ្ជាក់ដែរថានាងក្តាប់មានជំងឺច្រើនមុខមានដូចជាទឹកដក់ក្នុងសួតទឹកនោមផ្អែមដាច់សរសៃឈាមក្នុងខួរក្បាលខ្វះឈាមក្នុងបេះដូងព្រមទាំងលើសឈាមថែមទៀតបើយោងតាមការបញ្ជាក់ពីសាច់ញាតិរបស់តារាកំ្លែងនាងក្តាប់បានបញ្ជាក់ថាភរិយាតារាកំ្លែងរូបនេះសម្រេចបន្តបញ្ជូនប្តីទៅព្យាបាលបន្តនៅខេត្តមួយនៃប្រទេសថៃក្រោយពីឃើញសភាពជំងឺរបស់ប្តីខ្លួនកាន់តែដុនដាបទៅដុនដាបទៅដំណឹងដែលគួរឲ្យអាណិតគឺពេលនេះក្រុមគ្រួសារដឹកនាងក្តាប់មកដល់មាតុភូមិវិញក្រោយពីព្យាបាលបានមួយរយៈត្រឹមតែជំងឺសួតធូរស្បើយប៉ុណ្ណោះខណៈដែលជំងឺបេះដូងនិងខួរក្បាលមិនទាន់ធ្វើការវះកាន់ចាគឺពិតជាគួរឲ្យអាណិតលោកពូមែនទែនដែលមានជំងឺសុសឹងតែជំងឺដែលពិបាកនឹងព្យាបាលហើយពេលនេះដែរសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាក្រហមកម្ពុជាបានផ្ដល់នូវអំណោយដល់ខ្ពង់ខ្ពស់ជូនដល់លោកពូបន្ថែមទៀតហើយនេះគឺជាលើកទី2ដោយលោកបានឃើញអំពីស្ថានភាពរបស់នាយក្តាប់គឺគាត់កំពុងតែមានជំងឺគឺថាជាច្រើនមុខមែនទែនយ៉ាងណាមិញក៏សូមជូនពរដល់លោកពូឲ្យឆាប់ជាសះស្បើយពីជំងឺក្នុងពេលឆាប់ៗនេះចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា